ប្រុងប្រយ័ត្នដីខ្សាច់បាក់ចូលនៅលើផ្លូវលបឿនលឿនត្រង់ចំណុចគីឡូលេខ168ទិសដៅក្រុងព្រះសីហនុភ្នំពេញនៅព្រឹកថ្ងៃទី18ខែកញ្ញាឆ្នាំ2024នេះបងប្អូនជាទីគោរពរាប់អាននៅក្នុងពេលថ្មីថ្មីនេះក្រោយពេលដែលមានចំនួនភ្លៀងកំណត់ផ្លូវលបឿនលឿននៅតំបន់មួយចំនួនចាប់ផ្ដើមរងនឹងការវាយប្រហារដោយសារតែចំនួនភ្លៀងនៅក្នុងនោះផងដែរគឺទឹកចាប់ផ្ដើមឡើងកាត់ទៅលើផ្លូវដីខ្សាច់នឹងក៏ដូចជាល្បាប់ក៏ចាប់ផ្ដើមហូរកាត់នៅលើផ្លូវដូច្នេះបងប្អូនប្រជាពលរដ្ឋនៅត្រង់ចំណុចដែលបានជម្រាបជូនខាងលើនេះសូមមេត្តាប្រុងប្រយ័ត្នឲ្យបានខ្ពស់និងចាប់ផ្ដើមបន្ថយល្បឿននៅក្នុងពេលដែលមេឃកំពុងតែភ្លៀងនេះជាពិសេសនៅក្នុងថ្ងៃទី18នៅក្នុងខែកញ្ញាឆ្នាំ2024នេះតែម្ដងក្រោយពេលដែលមេឃកំពុងតែបង្កនៅទឹកខ្ជុះភ្លៀងបន្តបន្ទាប់ទៀតហើយករណីនេះបើយោងទៅតាមការបញ្ជាក់មិនមែនជារឿងធម្មតានោះទេភ្លៀងធ្លាក់ខ្លាំងនៅព្រឹកថ្ងៃទី18ខែកញ្ញាដល់ពេលល្ងាចនេះនៅឆ្នាំ2024នេះបណ្ដាលឲ្យទឹកហូរកាត់ផ្លូវលបឿនលឿនហើយនៅក្នុងផ្លូវលបឿនលឿនគឺមានកម្ពស់ខ្ពស់ណាស់តែបើទឹកហូរកាត់ហើយនោះតំបន់នោះវានឹងត្រូវបានលិចខ្លាំងណាស់ដែរហើយវាក៏ខ្លាយទៅជាករណីច្រោះផងដែរដូច្នេះបងប្អូនប្រជាពលរដ្ឋដែលធ្វើដំណើរសូមមេត្តាប្រុងប្រយ័ត្នឲ្យបានខ្ពស់ជាពិសេសនៅក្នុងពេលបច្ចុប្បន្ននេះផងដែរនៅពេលដែលទឹកកំពុងតែហូរកាត់ផ្លូវវាអាចបណ្ដាលឲ្យរអិលនិងមិនត្រឹមតែប៉ុណ្ណោះទេអាចបណ្ដាលឲ្យការបោកបល់លឿននិងជួបនៅបញ្ហាមួយចំនួនជាក់ជាមិនខានហើយនៅក្នុងតំបន់ផ្លូវលបឿនលឿនដែលទឹកហូរកាត់នោះគឺចន្លោះគីឡូម៉ែត្រ K168 និង K169 ស្ថិតនៅក្នុងភូមិមួយឃុំទំនប់រលកស្រុកស្ទឹងហាវនៃខេត្តព្រះសីហនុត្រូវបានលិចដោយសារតែចំនួនភ្លៀងនិងកំពុងតែហូរច្រោះដូច្នេះបងប្អូនប្រជាពលរដ្ឋអ្នកបើកបររថយន្តទាំងឡាយសូមមេត្តាប្រុងប្រយ័ត្នឲ្យបានខ្ពស់បើអាចទៅដល់ចំណុចខាងលើឬក៏ជិតដល់ត្រូវតែបន្ថយល្បឿនជាបន្ទាន់ពីព្រោះថាបើសិនជាបើកលឿននៅពេលដែលបើកលឿនដល់ផ្លូវទឹកច្រើនអាចនឹងបង្កឲ្យមានការសាច់ទឹកហើយអាចបង្កទៅជាគ្រោះថ្នាក់ជាដើមដូច្នេះមានតែការប្រុងប្រយ័ត្នតែប៉ុណ្ណោះទើបឲ្យបងប្អូនអាចជៀសផុតអំពីគ្រោះទាំងឡាយយ៉ាងណាមិញដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូមមេត្តាជួយ Subscribe និង Like